ាប់ធ្វើកម្មវិធីក្នុងម៉ោងនេះចាអរគុណតាកានកងហ្វូឡុងនិមិត្តសញ្ញាបរិខាទូរស័ព្ទដៃឈានមកគេនៅកម្ពុជាឆ្នាំងសាក power bank គ្រឿងអេឡិចត្រូនិកដែលប្រើជាមួយនឹងកុំព្យូទ័រទូរស័ព្ទដៃកុំភ្លេចនៅឃើញទៅដល់ brand របស់កងហ្វូឡុងចាកងហ្វូឡុង store មានទាំងអស់ចាហើយនឹងលោមហាព្រំ5ដែលមានទីតាំងល្អលោកអ្នកអាចបង់រំលោះ 20% 40% ឬក៏ 100% រៀងរាល់ខែបញ្ជាក់គឺគ្រប់បរិវេណដីឡូរបស់មហាព្រំ5គឺសិតតែមានផ្លូវបេតុងធំធំចូលទៅដល់ខាងក្នុងហ្មងចាតងទៅកាន់0819999 និងមិនសាយទៅដល់កូហ្វ្រាំងបេបេគឺជាជម្រើសដ៏ល្អបំផុតសម្រាប់បុតិដារបស់លោកអ្នកចង់មកមិនសាយទៅដល់កូកុំភ្លេចហ្វ្រាំងបេបេហើយបើសិនជាប្រើអស់12កំប៉ុងតូចដូរបាន2កំប៉ុងវិញអញ្ចឹងកុំបោះចោលសបកកំប៉ុងហើយបើសិនជាប្រើអស់កំប៉ុងធំ6កំប៉ុងគឺដូរបាន2កំប៉ុងតូចវិញរាល់ព័ត៌មានលម្អិតពីហ្វ្រាំងបេបេសិន12 8097 21ឆ្នាំដល់ថ្មីមកជូឡាបំបត្តិអាការៈហាមថ្មីចាអីទៅហាមចាញ់ថ្មីរាក់ស៊ីថ្មីក្លិនមាត់ជាដើមនឹងធ្វើឲ្យថ្មីរបស់លោកអ្នកសភ្លឺហ្មងយទៅចាអញ្ចឹងអាចជ្រើសរើសនៅឆ្នាំដល់ថ្មីមកជូឡាយកទៅដោះថ្មីជាប្រចាំថ្ងៃបានតាក់តងទៅកាន់0708055080 0708055080និងអូសេឡាគឺទឹកក្រៃធម្មជាតិ 100% ដែលជំរុញទៅដល់ការលូតលាស់នៃរាងកាយកាត់បន្ថយកម្រិតជាតិអាស៊ីតនៅក្នុងកាហ្វេលោកអ្នកអាចតាក់តងទៅកាន់អូសេឡា0598842052និងបរិយា High Tech Luxury ដែលមានវិឡាផ្លួវិឡាតូដែលល្អប្រណិតមានក្លឹបហាត់ប្រាណហើយទីតាំងគឺងាយស្រួលរកនៅតាមបណ្ដាផ្លូវជាតិលេខ1ទល់មុខនឹងវិទ្យាល័យច្បារអំពៅហើយសំខាន់គឺសំណង់របស់គេមួយមួយគឺហាប់ហាប់ព្រមទាំងស្ដាប់ហើយធានាសុខភាពនៅក្នុងការរស់នៅតែម្ដងតាក់តងទៅកាន់បរិយា High Tech Luxury ចាស់0176600077បាទនឹងបន្តអរគុណតាកាន់ចាមសៅទៅដោះគោ Nutravis Gold ចាមសៅទៅដោះគោ Nutravis Gold គឺជាប្រភេទមសៅទៅដោះគោពិសេសសម្រាប់ជំនួយខួរក្បាលកុមារបង្កើនសកម្មភាពខួរក្បាលធ្វើឲ្យចងចាំទ្វេដងលូតកម្ពស់ឲ្យឆ្អឹងនិងធ្មេញរឹងមាំជាពិសេសពង្រឹងប្រព័ន្ធការពាររាងកាយបានល្អផងដែរសម្រាប់ Nutravis Gold លោកអ្នកសូមតាក់ទងទៅកាន់010784753បាទអរគុណតោះមកឥឡូវពីខាងមីគីកូនស្មាតដាក់ខ្ជូតបានយីណាខ្ជូតមីគីចង់លើព័ត៌មានតាក់ទងជាមួយជីវិតតសុខជីវតតោះជីវតតោះប្រាប់ថាប្រាប់គាត់ឲ្យគូចិត្តប៉ូលីនពេកប៉ូលីនថាចេះអូយសំមិញតោចឡើងចុកពោះនិយាយសើតោចឡាប់យកឡាប់យកឯងទៅមុខឯងផ្ញើតិចអីតិចមើលឲ្យប្រាប់យាយតិចគេថាតោចឡើងចុកពោះហ្នឹងហើយតោះហ្នឹងហើយនិយាយពីសុខជីវតនៅតាមដងផ្លូវបន្តិចឯងបងសាលារសាតាមគេឃើញព័ត៌មានមួយដែលគាត់លក្ខណៈថាឃើញស្តុបក្ហមហើយត្រូវសិទ្ធិអត្ថភាពលើអ្នកធ្វើដំណើរថ្មើរជើងក៏ប៉ុន្តែខាងរមាក់ខាងអីនោះអត់ព្រមឈប់ឲ្យគាត់ទៅក៏នៅតែទៅចាំជន់មកទេហើយមកទៅអានោះពីមួយអីអីអីមកគាត់អូយស្រីហងនេះអើហើយក៏យ៉ាងនេះលោកចង់និយាយថាតាមពេញហើយសំខាន់ផ្លូវគេថ្មើរជើងតាបាទផ្លូវគេដើរជើងតែអីដែលសំខាន់ទឹកអត្ថភាពរបស់គេទៀតថាអីផ្លូវអញ្ចឹងអានោះលៀបបញ្ជាក់តទៅអីទៅទៅស្តុបក្ហមនឹងច្បាស់កន្លែងទៅនៅឃើញតាមានតាន់លោតផ្លូវគេឲ្យទៅណាចាំមិនថាហានិភ័យមកអ្នកឆ្លងផ្លូវខ្មែរយើងនឹងចាំបានថាដូចនិយាយចេះពួកយើងដឹងស្ដាប់ហើយថាយើងជិះពីអាផ្លូវកលឹងកដាលអីគេចង់និយាយថាមានសុវត្ថិភាពចាឈប់កន្លែងនឹងបានបើមិនជិះយើងឆ្លងផ្លូវឆ្លងអីត្រូវឯងកន្លែងនោះមានណាបុកប៉ុន្តែបើមិនជិះមានបរទេសមកគឺយើងប្រាផងណាគឺកន្លែងនោះគឺកន្លែងដែលគ្រោះថ្នាក់បំផុតអត់ទេនិយាយមែនតើទូទៅមកពាក់កដាលហ្មងមែនតើណាអឺធំញោអាម៉េះឆ្ងល់ដែរតើមកពាក់កដាលហ្មងឥឡូវហ្នឹងពួកផ្លូវស្រុកខ្មែរចាំបានខ្ញុំនិយាយចាំបានថាយើងធ្លាប់ទៅថៃយើងធ្លាប់លងសាថៃនៃកានិកាគេធ្លាប់ទៅត្រូវហ៎កានិកាក៏ធ្លាប់ទៅបាត់ឡាំចុងធ្លាប់ទៅចេះតែកានិកាថាទៅចូលស្រុកផងដែរដែរដែរបាត់ទៅបាជីជីអស់វិញបាជីជីទៅនេះអីកានិកាយើងទៅដំបងសាលាយកានិកាថាចេះខ្ញុំប្រញាប់ណាខ្ញុំប្រញាប់ទៅថៃខ្ញុំប្រញាប់ទៅទៅហើយដល់ទៅលេទៅអីគេកោះឆាងអីបាទទេណាស់ពាក្យនេះខ្ញុំមិនអ្នកញ៉ៃទេហ្នឹងហើយអរគុណតាឥឡូវយើងនេះឥឡូវយើងនិយាយតាក់ទៅទៅនឹងរឿងវិញមកកានិកីមកកានិកីមកចាំមកគេតោះមិនអីចូលរួមរឿងនេះទេបងដល់សារថាអាហ្នឹងក៏ជាផ្នែកមួយហាក់ឯមួយទៀតអាហ្នឹង
ជាក់ដៃហ្មងផ្លូវមុខវិជុយើងនេះលោកបាយមកខាទៅនិយាយផ្លូវអីផ្សេងក្រគឺបើមនុស្សតែចូលតែផ្លូវហ្នឹងមាននៅក្មេងខ្ញុំមិនដែរដើរតាមប្រភេទដែរតែឆ្លងកាត់តែផ្លូវហ្នឹងមួយណាតោះមកនិយាយមកហ្នឹងឯងពេលដែលត្រូវយើងត្រូវឆ្លងអីចឹងគាត់អត់មានប្រអន់ឬក៏ប្រអន់ក្រាបប្រអន់អីឲ្យយើងឆ្លងទៅសិនមិនថាដឹងថាយើងត្រូវឆ្លងទៅគាត់គាត់តែខំសឹកមកហើយយើងទៅមិនបើទៅពាក់កណ្ដាលផ្លូវឯហ្នឹងទៅមកក៏អត់រួចថយក្រោយវាមិនប៉ះអាអ្នកក្រោយមកទៀតតែគាត់មកវឹបវឹបវឹបមកសឹងតែប៉ាវម៉ូតូហ្នឹងអត់មានហើយអាយើងសុំភ្លើងឯហ្នឹងសុំភ្លើងវាយសញ្ញោសុំ20ម៉ែត្រមុននេះហ្នឹងចាដល់ពេលយើងមកវឹបវឹបវឹបចឹងមានអត់ណាវាអត់សុវត្ថិភាពសោះហ្មងហើយយើងត្រូវមកថ្ងៃណាកន្លែងធូងផ្លូវយើងមិនខាត់ទៅមុខតិចវាលោចូលផ្លូវមកខាងហើយនៅក្រោយវានៅមកខាងទៀតតែពេលយើងប្រឆាត់រទៅមុខអត់កាត់ទៅក្រោយក៏អត់កាត់មកលេងមកអត់មានទុកផ្លូវអត់និយាយថាបានមកមកប្រដាក់គ្នាហ្មងអត់ឲ្យយើងទៅណាដល់ថាអស់មនុស្សហ្មងមិនយើងបានឆ្លងបាទអត់ទេគ្រោះថ្នាក់មែនតើកន្លែងនោះគឺគ្រោះថ្នាក់មែនតើតែបើយើងនិយាយថាពេលយើងធ្លាប់ទៅថៃនេះយើងឃើញជាក់ស្ដែងមែនចាពេលពេលដែលយើងឆ្លងជាពិសេសកន្លែងគេផាអស់ស្អីខ្សែគេកន្លែងនោះប៉ាត់អស់ស្អីគេផារ៉ាហ្គនអស់ស្អីគេសញ្ញាផារ៉ាហ្គនហ្នឹងឯងកន្លែងហ្នឹងខ្ញុំនិយាយមែនតើគឺខ្ញុំតែសារអ្នកបើកបោះគេណាពេលមិត្តអឺអត់ទេខ្ញុំតែសារកន្លែងហ្នឹងឲ្យតែគេឃើញយើងប្រុងប្រៀបនឹងឆ្លងផ្លូវគឺគេឈប់ហ្មងហើយគេឲ្យយើងឆ្លងហើយគេឲ្យយើងឆ្លងដោយស្រួលមែនដូចយើងជុំការគ្នាដើរក្ប្លែគ្នាទៀតហ្នឹងហើយអូខ្ញុំក្តៅកាហាយមែនតើខ្ញុំស្អប់បំផុតអារឿងគ្នាដើរឆ្លងហើយក្ប្លែគ្នាទៀតហ្នឹងហើយមកនិយាយនឹងទៅពេលដែលយើងទៅហ្នឹងគេដកមានលឺក្ប្លែសោះហ្មងចាំថាគេឲ្យងាយស៊ីផ្លែតែបើយើងវិញកន្លែងហ្នឹងក៏ស៊ីផ្លែដែរស្បតែឈប់ស្ទប់ស្ទប់ក្ហមសោះក៏ស៊ីផ្លែដែរគាត់ទៅឃ្លៀវភ្លាមមិនតាន់ហ្នឹងហើយអាហ្នឹងមួយទៀតនិយាយថាម៉េចមកគាត់ថាភ្លៀងគាត់ទៅលោតឃ្លៀវភ្លេចតិចថាយើងរងតែមួយរយៈទៅមុខមិនតាន់ទៅស្រួលមកតិចតិចតិចជួនកាលយើងភ័យអញ្ញាញ័រវិញចាភ័យយកជួនកាលចុះទៅលើម៉ូតូវិញទៅខ្ញុំភ័យពេកទៅម៉ូតូវាឈើចោលវាភ័យពេកចុះបាទទាំងទៅណាលោកគាត់ដល់គាត់ទៅលោតពុកនឹងតិចតិចតែឯងរងដល់កិច្ចតាអាមួយរយៈហ្នឹងទៅមុខក៏ចាំងតាន់ចាតែមិនគេដូចមានរឿងថ្មីរហូតថ្មីអេបានខ្ញុំសំមៃមើលឯងទៅត្រួតពិនិត្យតាំងពីកាយវិការឯងជិះម៉ូតូមកឆ្លងទៅនេះអរគុណតោះមកសំបន្តទៀតណាចាសូមមើលតាំងបាទតនមួយសិនប៉ូលីសចាសូមពមៀបតនមកពីខាងប្រិមេវិស័យដែលគាត់ផ្ញើមកតាមផេក ABC គឺគាត់បានផ្ដល់ពមៀខាងនៃគ្មានជួយរងគ្រោះរបួសធ្ងន់នៅកន្លែងកាត់ហើយតែតើទៅខាងសមត្ថកិច្ចនៅរយសង្គ្រោះបន្តដូចគ្នាចាចាសូមកាន់នៃបន្តមួយទៀតចាកាន់នៃគណៈចរាចរណ៍យើងនៅទល់មុខម្ដុំលងវល់សកាយបាត់ដបងសាឡាទល់មុខនឹង ND បោះពុំចាកណីហ្នឹងគាត់ដឹងថាឡានទៅបុកមួយម៉ូតូហ្នឹងឬក៏មិនទេម៉ូតូហ្នឹងដួលណាហើយមានអ្នកស្លាប់ម្នាក់ជាមនុស្សប្រុសយុវជនចិត្ត24 23 24ឆ្នាំហើយយកមកនេះការទៅខាលពូសមត្ថកិច្ចឯងចាបាទអរគុណតោះតើតើកាន់ខេតបាត់ដបងវិញម្ដងក៏ពីមិនសមមិញហ្នឹងគឺមានករណីទឹកចំនួនទឹកភ្លៀងហើយភ្លៀងផងខ្យល់ផងដែលបណ្ដាលឲ្យមានមែកឈើធំធំបាក់រលំហើយនឹងហូរទឹកហូរបុកខ្លាំងដែរបណ្ដាលឲ្យបាក់ស្ពានមនោរម្យនៅចំណុចភូមិដូនទៀវឃុំពីមឯកស្រុកឯកភ្នំខាងខេតបាត់ដំបងអូឃើញទឹកចំនួនហ្នឹងឃើញទឹកហ្នឹងខ្លាំងណាស់មិនសមមិញនិយាយទៅមិនសមមិញគឺគ្រប់កន្លែងហ្មងប្រិមិត្តរបស់យើងណាបើឃើញតាមកម្លាំងទឹកដែលបានបាក់ដែលបាននេះមកហ្នឹងគឺខ្លាំងមែនតើនេះមួយទៀតពួកមិនសមមិញនៅខាងកប៉ើតឃើញរូបភាពរោងការមួយឡើងលិចដល់ចង់ត្រឹមត្រង់មិនសមមិញដូចសារនៅកប៉ើតសមមិញដូចជាបើកទៅនប់ហ៎ចានៅកប៉ាល់សាមញ្ញគឺគេបើកទំនប់ហ្នឹងហើយទំនប់អីកូនកូននេះកូនបើមិនសិនជាអត់បើកទៅវាលិចហ្នឹងហើយលិចខ្លាំងមានបញ្ហាអញ្ចឹងមានតបាក់ហើយបើកទំនប់ហើយវាហូរចេញមកតែម្ដងចាហ្នឹងហើយអញ្ចឹងប្រិមិត្តរបស់យើងគឺទឹកចំនួនឥឡូវនេះគឺខេតដែលកំពុងតែបន្តលិចហ្នឹងគឺច្រើនមែនតើបាទមានដូចជាខាងឥឡូវនេះគឺនៅខាងក្រុងបើនិយាយពីក្រុងបរសេះអានោះគឺលិចធ្ងន់ធ្ងរបាទលិចធ្ងន់ត្រង់នេះធំព្រោះដោយសារវានៅជាប់តំបន់ទឹកហ្នឹងតំបន់ទឹកហ្មងហើយខ្ពង់រាបទៀតហើយមួយទៀតហ្នឹងគឺនៅខាងសាលាចានេះនៅខាងខេតបាត់ដំបងសាមញ្ញស្ពាននឹងបាត់ទាំងស្រុងហ្មងទាំងស្រុងស្ពាននឹងបានមែកឈើអូយចាមានអ្នកគ្រោះថ្នាក់ណាស់អត់មានទេអត់មានអ្នកគ្រោះថ្នាក់ឯងសំខាន់គឺបាក់ស្ពាននឹងឯងចាដោយសារដំបងឡើយនេះគឺដើមឈើវាបាក់ទៅលើទៅហើយស្ពាននឹងវាចាស់ផងចាស់ស្ពានមនោរម្យហ្នឹងអញ្ចឹងគឺបាក់ទៅទាំងមែកគូលិចហ៊ុនធំហ្មងប្រតែក្រីមដូចគេរីប្រិមិត្តមិនឃើញរូបភាពទេលិចឡើងហើយបងទឹកឡើងដល់កហ្នឹង
ហើយបើសិនជាទៅជួយអត់តាន់ទេស្លាប់បងយល់មែនតើនេះសិតតែឲ្យលេខកុំព្យូទ័រទៅជួយចាមើលសិនលេខចឹងចឹងហើយចឹងមិនថារូបភាពគឺកាន់តែសាហាវទៅសាហាវទៅមែនទេដូចកបើសម័យរោងការណោះលោកកាឲ្យលេខការនោះគឺការឲ្យហាវតែហ្មងគេថាសុំជ័យសុំជ័យភ្ញៀវកិត្តិយសទាំងអស់ជ័យចូលរួមនៅក្នុងកម្មវិធីមង្គលការណានឹងឲ្យហូបអាហារដល់ឆ្ងាញ់នឹងជ័យចូលរួមនេះហូបតែលោកកាឲ្យលេខជ័យអត់មានភ្ញៀវស្បីតែមួយចាបានមិនមានភ្ញៀវលោកកាបើទឹកលេខចឹងតែនឹងឯងគ្នារើសវេលានោះបាទចាំគ្នាធ្វើម៉េចមើលគ្នាធ្វើម៉េចបើមានត្រូវការចាំហីហ្នឹងបាទកបើសម្មិចនិយាយថាទឹកហូរកាត់កន្លែងហូរហ្នឹងមកអឺកបើសម្មិចបើកទំនប់មួយតែមានបាក់មួយដែរអត់អត់បាក់អេបាក់បាក់សម្មិចបាក់ទំនប់តែទំនប់ហ្នឹងអឺទំនប់តូចទំនប់ហ្នឹងឯងដៃទំនប់ឯងដៃទំនប់ឯងទំនប់តូចតែទេហ្នឹងឯងថាតូចប៉ុណ្ណឹងហីនេះបាទតែថ្ងៃនេះខណ្ឌទៅទូទៅភ្ញៀវអើយមកអូយមកភ្ញៀវមកមិនដល់ខ្ញុំមកអត់ទេតកៅរត់គេពុំកាត់ទុកសាឡែបាទអត់ទេឥឡូវតែគ្នាចាច់មកទៅទូភ្ញៀវអីចឹងមកអើយមកអើយមកប៉លីសស្រែកមកចាស់លពូអូខ្ញុំមកចាស់មិនពូអត់ទេតកមកអើយរត់អស់លេងណាហ្នឹងហើយអត់ទេតែចាក់ទៅចុំតែដល់ចឹងគឺយើងចង់និយាយថាបានតកូនតចៅហ្នឹងហើយហ្នឹងហើយបាទតែហើយនេះល្បីនេះជួយពមៀនអបាយនិយាយពីរឿងទឹកចំណុចវិញនៅខាងក្រុងព្រះសីហនុខាងសាលាដុនបូស្កូជាសាលាបច្ចេកទេសធំប្រចាំក្រុងព្រះសីហនុមកក៏មានការលេចឡើងខ្លាំងដែរតែក៏ស្គាល់សាលាដុនបូស្កូដែរគឺជាសាលាមួយដែលសាងសង់ឡើងដោយខាងសាសនាចាស់គេប្រមូលលុយហ្នឹងឯងឡើងយ៉ាងគេហ៊ានណាសាលាដុនបូស្កូហ្នឹងកាលឡើងយ៉ាងយូរមួយឆ្នាំហ្នឹងសាលាហ្នឹងភាកច្រើនឥឡូវគាត់អត់មានលុយចាយទៅលើ sport អីទេប៉ុន្តែហ្នឹងគាត់ល្បីក៏ល្បីដោយសារតែសិស្សគាត់ចេញមកមួយគឺសិស្សតែពួកសិស្សតែបងបងដែលមានសមត្ថភាពច្រឡំចាដោយព្រោះនៅក្នុងហ្នឹងគេបរៀនបែប mechanic ណាបរៀនបែបបដិសន្ថារកិច្ចគេបានផ្នែកសារព័ត៌មាននិយាយទៅគឺសាលាដុនបូស្កូហ្នឹងគឺសឹងមានគ្រប់ជំនាញទាំងអស់ហើយគេមានរបៀបថាដំនិស្សិតមានកន្លែងឲ្យស្នាក់នៅអីចឹងសម្រាប់តែនិស្សិតក្រីក្រហីសាលាហ្នឹងឥឡូវហ្នឹងគឺលេចកន្លែងដែរលេខឯឧបករណ៍បច្ចេកទេសទាំងអស់គឺត្រូវខូចអើយបើគេសរុបជាទឹកលុយទៅគឺ1លានដុល្លារព្រះមកទីតាំងសាលានោះគឺលេខទាំងអស់នៅភូមិ3អូ3អូ3សិស្សសង្កាត់អូក្រោមហើយពីសង្កាត់អូក្រោមនោះគឺលេខខ្លាំងមែនតើអូពិសេសនោះមិនបាច់និយាយទេលេខខ្លាំងពិសេសនោះធ្ងន់ធ្ងរបន្តមកតែកប៉ិតក៏ធ្ងន់ធ្ងរដែរណាកប៉ិតក៏ធ្ងន់ធ្ងរបាត់ដបងសាមញ្ញក៏ធ្ងន់ធ្ងររតនគិរីក៏ធ្ងន់ធ្ងរមណ្ឌលគិរីក៏ធ្ងន់ធ្ងរខាតណាទៀតដូចតែប៉ុណ្ណឹងតែជិតប្រហែលហ្នឹងឯងចាកកងកកងមួយទៀតកកងមួយទៀតពុំសាមញ្ញឃើញវីដេអូដែរខាងបងហាក់លេងពូឃើញបងហាក់លេងក៏គាត់រវល់ខ្លាំងដែរពូបងហាក់លេងចេញសើអបទៅហ្មងទៅជួយហ្មងណាបាទអួយរវល់គ្រប់កន្លែងហ្មងណាចាបាទហ្នឹងឯងនិយាយទៅគឺគ្រប់ខេតដែលជួបនៅបញ្ហាទឹកចំនួនគឺមន្ត្រីគ្រប់លំដាប់ថ្នាក់មិនអាចនៅស្ងៀមទេគឺគាត់ចេញធ្វើការគ្រាន់តែថាមានអ៊ំអ៊ំពូពូមីងមីងយើងខ្លះយើងអាចបានស្គាល់ឈ្មោះគាត់ជួនកាលគាត់ផុសមកជួនកាលគាត់ផុសតែពេលសម្រាប់ទៅសេខេបឈិនខាងលើតែគាត់ឈ្មោះអីហ្នឹងក៏គាត់មិនដាក់ដែរដោយសារអីគាត់គាត់ថាគាត់ជួយពិសេសទៅចិត្តណាមើលរូបភាពមួយមួយគឺគាត់ធ្វើដោយស្វិតស្វាញខ្លាំងមែនតើគាត់ຕົកដូចគ្រួសារគាត់ចឹងហ្នឹងនិយាយទៅបងហាក់លេងដូចជាអត់បានសម្រាកទេនិយាយមែនតើបងហាក់លេងបងហាក់លេងគឺចាញ់រហូតគឺមនុស្សកម្មមនុស្សកម្មមែនតើក្នុងការធ្វើការរបស់គាត់យើងមើលទៅគឺឃើញជាក់ស្ដែងមែនតើហត់មើលទៅពូកោះកងក៏លេចខ្លាំងដែរណាតែគាត់ថាកោះកងវាលេចដូចជាស្រុកអីទេនេះនៅម្ដុំកោះស្ដាច់កោះអីបន្ទុំសាកើអីហ្នឹងហើយនៅខាងបន្ទុំសាកើបន្ទុំអីហ្នឹងណាហ្នឹងហើយក្រុមការបញ្ជាពីផ្ទាល់ពីខាងលោកជំទាវមិថុនាភូថងបាទនឹងឃើញចុះទៅក្រុមការងាររបស់គាត់កាក់បាច់កំហុសអីអញ្ចឹងហ្នឹងហើយដោយខាងរដ្ឋនគរមណ្ឌលគិរីគឺសិតតែបញ្ជាផ្ទាល់ពីសម្ដេចកម្មហាសនាប្រដេជូនសែនគឺដឹកនាំដោយលោកលោកពូកុនគីមហ៎បាទនាំសិតតែហេលីកុបទ័រទៅហ្មងសម្រាប់ចែកស្បៀងការជួយសង្គ្រោះផ្សេងៗណាហ្នឹងហើយសង្កាត់ជ្រួមមួយចាប់ពីខាងនេះបងវណ្ណៈម៉ូតូដប់សុខភាពនេះបើថាបើសាលារអីពេលសាលាការគឺខ្យល់កត្រាក់មកមកចូលរួមដែរអូចិត្តគាត់ចូលអត់ទេបងនេះគឺមិនមែនជួនពេលគឺចូលលក្ខណៈដាក់ជំនាញវិញបងអូយតោះចាំខាន់សម្រាប់សិនចាំពីកម្មវិធីខ្ញុំចាំតវ៉ាខាងក្រៅឥឡូវខ្ញុំសូមអនុញ្ញាតពេលសម្រាប់សិនព្រមត្រូវការគ្រប់មុខផលិតផលសុខភាពទាំងអស់អាចតតមកកាន់លេខទូរស័ព្ទពីខ្សែលេខបងសាលាគឺ0149949499ហើយលេខទូរស័ព្ទរបស់កណិការគឺ0173720000សម្រាប់បន្តិចសិនអូសោភាកប់ជូនមែនអីមិនទិញសម្ភារៈនឹងមិនសាយទៅដោះគោឲ្យគោដែរអូគេមកដោះទៅដោះគោ